ុំប្រហែលសោះទើបចាប់ឆ្នាំរួចឈាមគេយ៉ាងម៉េចដែរបាទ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 កុំមកជិតយើងឯងជាមនុស្សអើមួយក៏ជាកំអោចកុំមកជិតយើងកុំមកជិតយើងថយចេញជើងរបស់នាងខ្ញុំចាក់ឆ្នាំស្ពឹកទៅហើយនាងរត់ទៅណាមិនដូចទេនាងរត់ទៅណាមិនដូចទេអាក្រមៃនាងក៏មិនអរមិនយើងមិនសម្លាប់នាងទេអើកំភ្លើងមកយើងបញ្ញាប់ទៅកាន់មន្ទីរពេទ្យពិសេសជាបន្ទាន់ដើម្បីជួយជំនួយអូ